សួស្តីអ្នកទាំងអស់គ្នាជួបគ្នាម្ដងទៀតហើយក៏ជម្រាបសួរដល់អង្គពូមីបងប្អូនទាំងគ្នាក៏ជម្រាបសួរដល់អតិថិជននៅខាងមជ្ឈមណ្ឌលត្រីក្រហមឡៃនេះខ្ញុំខ្ញុំជាអ្នកគ្រូតៃខ្ញុំចង់ណែនាំពីផលិតផលមួយគឺព្យាបាលបញ្ហាស្បែកមុខមិនថាដូចជាប្រភេទមុនកប់មុនខ្ទុះមុនដំបូកមួយកញ្ចប់ជាមួយកញ្ចប់ស្អាតអញ្ចឹងតើយើងចូលដល់តាមដានស្ដាប់ទាំងអស់គ្នាតើសម្រាប់បងប្អូនដែលគាត់មានបញ្ហាស្បែកមុខដែលមានមុនណាគាត់កំពុងតែពិបាកចិត្តនឹងបញ្ហាមុខអស់ហ្នឹងហើយដូចជាប្រភេទមុនកប់មុនខ្ទុះអីចឹងណាបងប្អូន បងប្អូនចង់រកផលិតផលណាមួយឲ្យត្រូវនឹងស្បែកមុខបងប្អូនណាបងប្អូនអាចមករកផលិតផលប្រភេទសារនៅខាងអ្នកជំនាញនឹងព្យាបាលនៅខាងមជ្ឈមណ្ឌលត្រីក្រហមយើងបានទាំងអស់គ្នាហើយបងប្អូនប្រហែលជាឆ្ងល់នៅខាងក្រោយហ្នឹងគឺសម្រាប់អើយអតិថិជនដែលគាត់មកពិភាក្សានៅលើស្បែកមុខគឺគាត់ផលិតនឹងស្បែកមុខខាងយើងអត់គិតអើយប្រាក់ពីអតិថិជនទេហើយមួយទៀតក៏យើងឲ្យគាត់មកពិភាក្សាដើម្បីឲ្យគាត់មានភាពទំនុកចិត្តក្នុងការព្យាបាលនៅខាងមជ្ឈមណ្ឌលត្រីក្រហមឬមួយក៏ក្រុមហ៊ុនត្រីក្រហមនិយាយរួមទៅមិនថានៅទីរួមខេត្តក៏យើងមានដូចគ្នាទេបងប្អូន សម្រាប់ខ្ញុំគឺខ្ញុំនិយាយចេញពីខាងមជ្ឈមណ្ឌលធំទល់គឺទីតាំងនៃចំការដូងអញ្ចឹងវិទៀតបងប្អូននៅខាងក្រោយហ្នឹងគឺកន្លែងការនិមន្តម៉ាស្សានៅលើស្បែកមុខបន្ទាប់ពេលដែលបងប្អូននិមន្តម៉ាស្សានៅលើស្បែកមុខពេលដែលបងប្អូនទទួលកញ្ចប់ព្យាបាលគឺបងប្អូនអើយទទួលកញ្ចប់ព្យាបាលបងប្អូននិមន្តម៉ាស្សានៅលើស្បែកមុខគេរៀបជាកញ្ចប់នេះឲ្យបងប្អូនប្រើប្រាស់នៅផ្ទះក្នុងសប្តាហ៍បងប្អូនមកមើលស្បែកមុខម្ដងអញ្ចឹងដើម្បីឲ្យខាងអ្នកគ្រូអ្នកគ្រូក៏តាមដានស្បែកមុខបងហើយមួយទៀតបងប្អូនសំខាន់បំផុតគឺការព្យាបាលរបស់យើងគឺយើងបញ្ជាក់បញ្ជាក់មានដូចជាប្រភេទ អើយកាតក្រដាសធានាជូនបងប្អូនត្រឹមត្រូវណាបងប្អូនសម្រាប់យើងមានកាតមានក្រដាសធានាជូនបងប្អូននេះបងប្អូនមិនមែនធានាតែមាត់ទេមានលក្ខខណ្ឌមានទាំងសញ្ញាអតិថិជនមានទាំងសញ្ញានៅខាងក្រុមការងាររបស់យើងហើយក៏កាតនេះគឺសម្រាប់ឲ្យបងប្អូនដែលគាត់រយៈពេលដែលគាត់មកគាត់ជាស្អាតហើយអស់មុនអស់ស្នាមហើយរយៈពេល1ឆ្នាំឬមួយទៅ2ឆ្នាំក្រោយគាត់មានបញ្ហាមុខមុនមានមួយក្រាប់ពីរក្រាប់គឺគាត់កាន់កាតនៅមកខាងមជ្ឈមណ្ឌលទឹកអត់យើងបានពិនិត្យស្បែកមុខរបស់គាត់អត់គិតប្រាប់ពីអតិថិជនឡើយមួយទៀតបងប្អូន បើបងប្អូនទទួលជាកញ្ចប់ជាបានហើយគឺសំខាន់គឺយើងផ្ដោតនឹងការនិមន្តម៉ាស្សានៅលើស្បែកមុខបើសិនជាបងប្អូនចង់ឲ្យបានស្បែកមុខស្អាតលឿនអស់មុនអស់ស្នាមចង់ឲ្យបានស្បែកមុខភ្លឺថ្លាបងប្អូនអាចប្រើប្រាស់ជាមួយជាដូចជាប្រភេទសេវាកម្ម 10D យើងបានណាបងប្អូនសម្រាប់សេវាកម្ម 10D របស់យើងគឺជាសេវាកម្ម 10D ជួយផ្ចិតរញើសរញរោមមុខខ្មោចមុខប្រហោងមុខខ្លាញ់មុខអើយមើលទៅមិនភ្លឺមិនថ្លាគឺ10ថ្ងៃគឺបងប្អូនឃើញស្បែកមុខប្លែកមិនមែនតែ10ថ្ងៃយើងអត់មុនទេណាតែ10ថ្ងៃគឺដឹងប្រសិទ្ធភាពថាស្បែកមុខយើងប្លែកថា បាត់ស្នាមក្នុងការញិចមុនទៅ30ឬមួយក៏40%ដែរអញ្ចឹងបងប្អូនឃើញហើយការព្យាបាលរបស់យើងគឺដើម្បីឲ្យអតិថិជនមកព្យាបាលមានភាពទំនុកចិត្តក្នុងការព្យាបាលសំខាន់គឺយើងព្យាបាលអ្នកជំនាញច្បាស់លាស់បងប្អូនមិនមែនឲ្យអតិថិជនទិញហើយយើងមិនដែលរវីរវល់ជាមួយគាត់ទេគឺយើងមានជាក្រុមការព្យាបាលស្បែកមុខអតិថិជនទៀតតាមដានរហូតដល់ស្បែកមុខគាត់ជាស្អាតមួយទៀតសម្រាប់អតិថិជនចាស់ដែលគាត់ព្យាបាលជា